ប្រធានសហជីពស៊ីខៅឌូលោកអាត់ធុនត្រូវតុលាការក៏ហៅជាថ្មីតាក់ទងទៅនឹងបណ្ដឹងថៃកែរងចាក់អេសអិលនៅក្នុងដីការតុលាការលោកអាត់ធុនត្រូវចូលខ្លួននៅថ្ងៃទី9ខែមិថុនាខាងមុខក៏ប៉ុន្តែមេដឹកនាំសហជីពអៃក្រិចមួយនេះបានស្នើសុំពន្យាពេលដោយលោកជាប់ភារកិច្ចនៅតាមខេត្តញឹមសុផលរាយការណ៍បន្ថែម មេដឹកនាំសហជីពកម្មករលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាស៊ីខៅឌូត្រូវបានតុលាការក្រុងភ្នំពេញចេញដីកាកោះហៅទៅសាកសួរម្ដងទៀតហើយទាក់ទងទៅនឹងបណ្ដឹង ដែលប្រដឹងដោយថៅកែរោងចក្របោកគក់សម្លៀកបំពាក់SL នៅក្នុងដីកាដែលចេញដោយចក្រមសើបអង្កេតកាលពីថ្ងៃទី23ខែឧសភាឆ្នាំ2014ហើយដែលបានធ្លាក់មកដល់ដៃលោកអាត់ធុនកាលពីថ្ងៃទី1ខែមិថុនាកន្លងទៅនេះបានបង្កប់ឲ្យមេសហជីពរូបនេះចូលទៅឆ្លើយបំភ្លឺតាមការសួរនាំបន្ថែមពីចក្រមនៅថ្ងៃច័ន្ទទី9ខែមិថុនាខាងមុខ លោកអាត់ធុនមេសហជីពដែលញោមញីដោយបណ្ដឹងពីថៅកែរោងចក្រនោះបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាលោកនឹងស្នើសុំលើកពេលចូលខ្លួនទៅបំភ្លឺនៅតុលាការក្នុងរយៈពេល1សប្ដាហ៍ដោយហេតុថាលោកមានកម្មវិធីប្រជុំជាមួយនឹងតំណាងសហជីពកម្មករនៅតាមបណ្ដាខេត្តសូមបញ្ជាក់ថាកម្មកររោងចក្រ SL បានធ្វើកតកម្មរយៈពេលច្រើនខែកាលពីចុងឆ្នាំ2013ដើម្បីទាមទារឲ្យទទួលយកតំណែងសហជីពរបស់គេដែលត្រូវបានបញ្ឈប់ពីការងារឲ្យចូលធ្វើការវិញស្នើឲ្យបណ្ដឹងអ្នកគ្រប់គ្រងរោងចក្រដែលជាមនុស្សមានឥទ្ធិពលនិងទាមទារលក្ខខណ្ឌការងារមួយចំនួនទៀតដោយពេលខ្លះបានឈានទៅដល់អំពើហិង្សាខណៈពេលនោះក៏មានការសម្របសម្រួលគ្នារវាងមេដឹកនាំសហជីពនិងនិយោជកដោយគោរពតាមសេចក្តីណែនាំពីគណៈរដ្ឋមន្ត្រីថាបញ្ឈប់រាល់ការប្តឹងប្រល
ដោយចោតប្រកាន់លោកអាធុនពីបទញុយញងឲ្យប្រព្រឹត្តបទល្មើសជាអាតលោកអាធុនត្រូវតុលាការក៏ហៅពីដងរួចមកហើយដើម្បីសាកសួរលើបណ្ដឹងនេះក៏ប៉ុន្តែនៅចុងក្រោយជាក្រុមបានបង្គាប់ឲ្យបងប្រាក់ធានាដោយដាក់ឲ្យនៅក្រៅឃុំចំនួន 25,000 នឹងដកបណ្ដឹងទាំងអស់ប្រឆាំងមេដឹកនាំសហជីពក៏ប៉ុន្តែមានតែករណីដោះលែងមនុស្សពីការឃុំឃាំងប៉ុណ្ណោះត្រូវបានដោះស្រាយ